បាទថ្ងៃនេះគឺយើងនឹងធ្វើមីច្បល់អញ្ចឹងយើងមានត្រសក់យើងហាន់ត្រសក់ស្ដាងស្ដាងអញ្ចឹងមកសាឡាត់របស់យើងយើងហាន់ឲ្យតូចតូចអញ្ចឹងដែរមកយើងមានសាច់សាច់គោក៏បានជ្រូកក៏បានយើងស្ងោរវាឆ្អិនអញ្ចឹងមកហើយយើងហាន់វាស្ដាងស្ដាងគ្រឿងវាហ្នឹងគឺយើងប្រើជាមួយនឹងខូចាំង2ស្លាបព្រាមកស្ករស1ស្លាបព្រាទឹកខ្មេះបាទ2ស្លាបព្រាទឹកស្អៀវ1ស្លាបព្រាមកប្រេងល្ង1ស្លាបព្រាទឹកមួយច្រាំដាក់1ស្លាបព្រាដែរមកបន្ទាប់មកយើងរោយល្ងពីលើខាងក្រោយគឺយើងថែមទឹកដើម្បីងាយស្រួលក្នុងការដែលយើងកូរវាច្បល់គ្រឿងឲ្យវាចូលជាតិគ្នាឆ្ងាញ់បាទអូបាទឆ្ងាញ់ណាស់បាទហើយយើងមានពងមាន់យើងពុះពាក់កណ្ដាលចឹងមកគ្រឿងរបស់យើងរៀបចំហើយឥឡូវយើងទៅស្រុះមីម្ដងបាទមីគឺយើងស្រុះបាទទៅសៃគេហៅសូមញ៉ន់គឺមីសៃតូចនេះគឺយើងស្រុះរយៈពេលបាទ13នាទីអស់មកយើងស្រង់វាចេញស្រង់ចេញដាក់ទឹកត្រជាក់មកដើម្បីលាងវាឲ្យស្អាតឲ្យមីនឹងវានៅស្វិតនៅល្អអញ្ចឹងណាយកគ្រឿងរបស់យើងដែលយើងលាយមុនហ្នឹងដាក់លាយច្បល់គ្នាអញ្ចឹងមកដាក់ទៅពាក់កណ្ដាលស្មៅបាទបន្លែរបស់យើងដែលយើងបានហាន់សាច់ដែលយើងហាន់ពងមាន់យើងបានហាន់ហ្នឹងគឺយើងបាទយកមករៀបទាំងរៀបវាលើវាលើអញ្ចឹងមកតែយើងទៅញ៉ាំទាំងអស់គ្នាបាទអូគឺមានតែប៉ុណ្្នឹងទេបងប្អូនយើងកុំភ្លេចជួយ follow ម្នាក់មួយផងណាបងប្អូនអើយ។